ជាបឋមខ្ញុំប្រកាសណាអាត្មាភាពសូមនមស្ការចំពោះបត្រៃរតន៍ដែលមានព្រះបរមសាស្តាជាព្រះប្រធានសូមនមស្ការចំពោះធម៌ដែលជាធម៌ចំណងសត្វលោកទៅកាន់ព្រះនិព្វាននិងសូមនមស្ការចំពោះអរិយសង្ឃដែលលោកដឹងនៅអរិយមគ្គហើយសម្រេចបាននៅអរិយផលធម្មទេសនាថ្ងៃនេះអាត្មាភាពសូមលើក3ដក70មកពន្យល់ប្រាប់នេះជា3ដក70ហើយទំព័រ104នេះទំព័រ104ណាហើយមុននឹងចូលធម៌នេះគេហៅលោកហៅថាធម៌នេះចម្រើននៅធម៌3ប្រការប៉ុន្តែលេខ91ប៉ុន្តែអាត្មាមិនទាន់ពន្យល់អាត្មាសូមបើកវងកញ្ចក់ទៅក្រោយបន្តិចនេះមក107មក107នេះលេខ94ព្រះពុទ្ធលោកសម្ដែងទៅនេះថាអានាបានសតិបុគ្គលណាបានបំពេញហើយចម្រើនហើយដោយប្រពៃសន្សំហើយដោយលំដាប់ឲ្យដូចព្រះពុទ្ធទ្រង់សម្ដែងទុកហើយបុគ្គលនោះរមែងញ៉ាំងលោកនេះឲ្យភ្លឺច្បាស់ដូចជាប្រច័នដែលផុតស្រឡះចាកពពកដូច្នោះអាត្មាសូមមកបើកវងកញ្ចក់ក្នុងធម៌អានាបានសតិនេះដើម្បីឲ្យញាតិញោមយល់ច្បាស់តាមពាក្យនេះក្នុងពាក្យនេះពាក្យភាសាបាលីគេដាក់ថាយថាពុទ្ធេនទេសតាប្រែថាឲ្យដូចព្រះពុទ្ធទ្រង់សម្ដែងទុកហើយដូច្នោះធម៌ព្រះពុទ្ធនោះលោកបានសម្ដែងទុកហើយដូច្នោះលោកចង់ឲ្យយើងអ្នកសាធុជនឬក៏សាហើយញាតិញោមហ្នឹងដែលមកអង្គុយធ្វើចម្រើនសមាធិឬក៏ចម្រើនវិបស្សនាហ្នឹងគឺថាធ្វើម៉េចឲ្យដូចព្រះពុទ្ធទ្រង់សម្ដែងទុកណាបើញាតិញោមធ្វើដូចព្រះពុទ្ធទ្រង់សម្ដែងទុកហើយព្រះពុទ្ធថាបុគ្គលនោះរមែងញ៉ាំងលោកនេះឲ្យឃើញច្បាស់បានន័យថាបុគ្គលនោះនឹងឃើញធម៌ហើយអាចនាំឲ្យលោកនេះគឺខ្លួនរបស់យើងនេះផងហើយនឹងមនុស្សក្នុងលោកក្នុងពិភពលោកនេះគឺថាអាចបញ្យល់ប្រាប់មនុស្សក្នុងពិភពលោកនេះឲ្យភ្លឺច្បាស់មកប្រៀបដូចជាប្រច័នដែលផុតស្រឡះចាពពកអញ្ចឹងឃើញទេដូច្នោះអាត្មាមកបើកវងកញ្ចក់ក្នុងធម៌អានាបានេះគឺចង់និយាយទៅនឹងអានេះអាត្មាចង់និយាយថាភាសាបាលីគេដាក់ថាយថាពុទ្ធិញតិសេតាឲ្យដូចព្រះពុទ្ធទ្រង់សម្ដែងទុកហើយដូច្នោះដល់ពេលញាតិញោមត្រូវចាំទៅហ្នឹងដូច្នោះដល់ពេលទៅអង្គុយសមាធិវិបស្សនាត្រូវធ្វើម៉េចឲ្យដូចព្រះពុទ្ធទ្រង់សម្ដែងទុកនឹងសំខាន់ទៅហ្នឹងដូច្នោះអាត្មាមកបើកវងចកហ្នឹងមានន័យអញ្ចឹងដូច្នោះងាកមកកន្លែងអាត្មាទៅប្រាប់វិញគឺនៅត្រង់នេះមកសេរីបន្តិចហើយពីញាតិញោមមើលអត់សូវច្បាស់មើលមិនច្បាស់ឬក៏មើលទៅវាតូចតូចអីណាញាតិញោមត្រូវធ្វើម៉េចត្រូវពង្រីកអេក្រង់ហ្នឹងឲ្យធំនេះទៅពង្រីកយកដៃពង្រីកណាញោមបើមិនចេះទេសួរកូនកូនកូនប្រុសស្រីសួរវាពង្រីកយ៉ាងម៉េចកូននឹងក្មេងៗវាឆ្លាតវាប្រាប់បានណានេះពង្រីកអេក្រង់ហ្នឹងទៅពង្រីកយកដៃពង្រីកចេះនេះពង្រីកចេះណាពង្រីកធំអញ្ចឹងទៅមើលឃើញច្បាស់ហើយអញ្ចឹងណាមកសេរីបន្តិចសិនយើងពង្រីកធំអញ្ចឹងទៅស្រួលមើលប៉ុន្តែអាត្មាមិនអាចដាក់ឲ្យញោមមើលឃើញល្អបានទេពីព្រោះអេក្រង់វាទូចវាអត់អស់ធម៌ណាដូច្នោះអាត្មាដាក់បានតាមទៅតាមលទ្ធភាពហើយញាតិញោមមើលទៅអត់ច្បាស់មើលទៅតូចពេកអីញាតិញោមអាចពង្រីក នេះអាចពង្រីកពង្រួមឯតាមនឹងនេះនេះណាចង់ពង្រួមវាតូចទៅចង់ពង្រីកពង្រីកធំចឹងមកលោកដៃពង្រីកអេក្រង់ចឹងមកហើយសួរកូនសួរអីទៅក្មេងៗវាបញ្យល់ប្រាប់បានថាកូនស្រីកូនប្រុសអីហ្នឹងសួរវាពង្រីកយ៉ាងម៉េចវាប្រាប់ហើយនៅធម៌ដែលអាត្មាចង់និយាយនេះគឺធម៌នេះឯងគឺនៅក្នុងបេដកនេះបេដក70ណាហើយទំព័រនេះទំព័រ104លេខ91ណាអាត្មាមើលស្ដាប់នេះលោកដាក់ថាលោកអ្នកប្រែលោកដាក់ថាកាលបុគ្គលមិនស្គាល់នៅអនារម្មណ៍របស់ចិត្តតែមួយការចម្រើននៅធម៌3ប្រការគឺនិមិត្ត1អសាសៈ1បសាសៈ1គេរមែងមិនបានកាលបុគ្គលដឹងនៅអនារម្មណ៍នៃចិត្តតែមួយការចម្រើននៅធម៌3ប្រការគឺនិមិត្ត1អសាសៈ1បសាសៈ1គេរមែងបានញោមស្ដាប់បានអត់ចឹងបាក់ស្ដាប់ណាដល់បាក់ស្ដាប់ចឹងអាត្មាយកបាអាត្មាប្រែសម្រួលមកឲ្យញោមស្ដាប់វិញវាស្រួលស្ដាប់ជាងមិនមកទៅមើលបាអាត្មាហ្មងក៏វាអត់ល្អដែរត្រូវមើលត្រូវមើលការបកប្រែចេញពីបតីបីដកសិនណាមើលទៅមិនយល់ចាំអាត្មាយកបាអាត្មាមកប្រែឲ្យស្ដាប់អាហ្នឹងបានល្អហើយយកបាអាត្មាមកប្រែហ្មងវាខ្លាចគេតិចទៀនណាខ្លាចគេតិចទៀនថាអាត្មាអីអីណាតែក្រៃបីដកមានអត់យល់ប្រាប់គេអត់អីចេះតែយកតែបាសខ្លួនឯងយកមកយល់ឲ្យគេណានៃគេអានោះបកាត់បញ្ហាទៀតមកនេះមនុស្សមនុស្សលោកមិនស្រួលប្រហែលទេអាត្មាសូមទោសខ្ញុំស្រីឲ្យស្អាតតិចបានដាក់ប៉ុណ្ណឹងធំពេកអត់អស់ធរឆ្លប់ប៉ុណ្ណឹងបានហើយញោមចង់មើលញោមត្រូវពង្រីកទៀតណាពង្រីកចេះមកនេះពង្រីកចឹងមកមើលឃើញច្បាស់អញ្ចឹងណានេះឆ្នោតអាត្មាដាក់ពង្រីកចឹងវាពេញអេក្រង់មើលវាអត់អស់ធរនេះឆ្នោតសូមទោសណាធ្វើម៉េចទេគឺទូរស័ព្ទវាតូចវាចឹងឯងមកសារ៉េទីសិនតូចប៉ុណ្ណេះមើលបានលើមិញអាត្មាមើលក្នុងបតីបេដករួចហើយប្រែហើយលើមើលបាអាត្មាវិញអាត្មាប្រែសម្រួលធម៌មិនដែរហ្នឹងធម៌3ប្រការមិញហ្នឹងគឺនេះចម្រើនភាវនាធម៌3ប្រការលេខ91កន្លែងហ្នឹងនេះអាត្មាប្រែណាការចម្រើនភាវនានៅធម៌3ប្រការគឺនិមិត្ត1អសាសៈ1បសាសៈ1កាលបើមិនយល់សភាវៈចិត្តមូលតែមួយដែលមិនមានអារម្មណ៍ហើយរមែងមិនបានសម្រេចការចម្រើនភាវនានៅធម៌3ប្រការគឺនិមិត្ត1អសាសៈ1បសាសៈ1កាលបើយល់សភាពនៃចិត្តមូលតែមួយដែលមិនមានអារម្មណ៍ហើយរមែងបានសម្រេចអានេះថាបានសម្រេចធម៌ណាដូច្នោះធម៌នោះលោកចង់និយាយថាធម៌3ប្រការស្អីគេធម៌3ប្រការហ្នឹងគឺនិមិត្តមួយអាត្មាបានទេសនារួចហើយណាបើយើងចង់ដឹងថានិមិត្តយ៉ាងម៉េចគឺត្រូវរៀននៅនិមិត្តនេះនិមិត្តនេះគឺត្រូវរៀននៅនិមិត្តអាត្មាបានទេសនាហ្នឹង3 4 5ឆ្នាំហើយញាតិញោមស្រាវជ្រាវថយទៅវិញទៅមើលតាមលេខរៀងទៅវិញទៅនៅលេខរៀងទីប្រមាណនេះដូចទី8ឯងហ្នឹងអាត្មាមិនចាំទេណារកមើលទៅធម្មទេសនានៅភាគទី8ឯងហ្នឹងញាតិញោមមើលទៅឃើញអាត្មាដាក់ថារៀននៅនិមិត្តហើយរៀនរបៀបម៉េចញោមចូលទៅស្ដាប់ទៅសាធុជនចូលទៅស្ដាប់ដឹងដូច្នោះនិមិត្តនេះអាត្មាទុកដូចជាកូនសោដើម្បីយើងចូលទៅកត់ពពុទ្ធមើលធម៌របស់លោកបានណាគឺត្រូវមានសោចាក់ គឺរៀននៅនិមិត្តនេះឯងនេះទី1ទី2អាសាសៈបសាសៈគឺខ្យល់ដង្ហើមចេញចូលគឺត្រូវតាមខ្យល់ដង្ហើមចេញចូលដូច្នោះតាមខ្យល់ដង្ហើមចេញចូលនេះណាអាត្មាទុកដូចជារបងរបងកត់លោកមុននឹងចូលកត់លោកបានត្រូវបើកទ្វារលបងសិនដូច្នោះត្រូវចេះក្បួនបើកទ្វារលបងសិនបានន័យថាត្រូវចេះតាមដង្ហើមចេញចូលនេះសិនណាបានយើងទៅរកធម៌ឃើញបានយើងចូលឈានបានហើយដើម្បីចូលឈានបានត្រូវរៀននៅនិមិត្តនេះទៀតដូច្នោះធម៌3នេះគឺសំខាន់ណាស់នេះនៅធម៌3ប្រការនេះគឺសំខាន់ណាស់និមិត្តអាត្មាទុកដូចជាកូនសោអាសាសៈសាសៈគឺតាមខ្យល់ដង្ហើមចេញចូលទុកដូចជារបងត្រូវហាត់រៀនតាមពុទ្ធលោកប្រាប់ដែលអាត្មាបើកវងចកមិញពីអាណាបានសតិអញ្ចឹងគឺលោកថាឲ្យដូចព្រះពុទ្ធទ្រង់បានសម្ដែងទុកណាគុណនោះរមែងញ៉ាំងលោកនេះភ្លឺច្បាស់ណាបានន័យថាលោកប្រាប់តិចលោកប្រាប់ឥឡូវនេះ104ណាលោកគ្រាន់តែប្រាប់គោលសិនទេគឺធម៌3ប្រការនេះគឺនិមិត្តត្រូវរៀននៅនិមិត្តសាសៈសាសៈត្រូវតាមខ្យល់ដង្ហើមចេញចូលណាលោកថាកាលបើយល់កាលបើមិនយល់គឺថាសភាវៈចិត្តមូលតែមួយដែលមិនមានអារម្មណ៍ហើយរមែងមិនបានសម្រេចទេបានន័យថាកាលបើយើងមិនយល់ទេគឺទៅអង្គុយអត់យល់ទេទៅអង្គុយដកដង្ហើមនេះតាមខ្យល់ដង្ហើមចេញចូលនេះតាមខុសរបៀបហើយរៀននៅនិមិត្តនេះអត់ចេះរៀននៅនិមិត្តទេគឺការទៅចម្រើនសមាធិវិបស្សនានឹងអត់ប្រយោជន៍មកទៅយល់ណាហើយលោកថាមួយទៀតថាការចម្រើនភាវនានៅធម៌3ប្រការគឺនិមិត្តមួយអាសាសៈប្រសាសៈមួយកាលបើយល់ណែលោកនិយាយថាកាលបើយល់វិញម្ដងណាបានន័យកាលបើយើងយល់សភាពនៃចិត្តមូលតែមួយដែលមិនមានអារម្មណ៍ហើយរមែងបានសម្រេចបានរមែងបានសម្រេចធម៌ណាគឺថាលោកថាកាលបើយល់អានេះរមែងបានសម្រេចប៉ុន្តែកាលបើមិនយល់វិញគឺលោកថារមែងមិនបានសម្រេចទេដូច្នោះល្អណាដូច្នោះអាត្មាចង់បើកវងចកមិញចង់ប្រាប់ញាតិញោមថានិមិត្តត្រូវរៀននៅនិមិត្តហើយរៀនរបៀបម៉េចត្រូវចូលទៅមើលបាសអាត្មាប្រាប់ហើយ3 4ឆ្នាំមុនអាត្មាបានប្រាប់ហើយរៀនរបៀបម៉េចនិមិត្តនោះហើយថ្ងៃនេះគឺយើងរៀនអាត្មានឹងបញ្យល់អំពីអាសាសៈសាសៈគឺរបៀបតាមខ្យល់ដង្ហើមចេញចូលហើយតាមរបៀបម៉េចណាដូច្នោះនិមិត្តនេះអាត្មាទុកដូចជាកូនសោឯអាសាសៈសាសៈគឺការតាមខ្យល់ដង្ហើមចេញចូលទុកដូចជារបងរបងកត់របស់ពុទ្ធណាមិននឹងចូលទៅដល់កត់លោកត្រូវបើករបងនេះសិនគឺនេះតាមខ្យល់ដង្ហើមចេញចូលសិនតាមត្រូវហើយបើករបងលោកចូលបានណាចូលទៅដល់កត់លោកលោកចាក់សោទៀតដូច្នោះត្រូវត្រូវត្រូវមានសោចាក់គឺនិមិត្តនេះត្រូវរៀននិមិត្តទៀតដូច្នោះធម៌3ប្រការសំខាន់ណាធម៌នេះសំខាន់ណាបើញាតិញោមយល់ធម៌នឹងច្បាស់អានោះញាតិញោមនឹងបានសម្រេចធម៌ទោះជាជាតិនេះញាតិញោមមិនឃើញធម៌ក៏ជាតិមុខជាតិមុខញាតិញោមនឹងបានសម្រេចធម៌មកញាតិញោមនឹងរួចចាកអំពីការវិលកើតវិលស្លាប់នៅក្នុងសង្សារវដ្តហ្នឹងណាញាតិញោមនឹងសម្រេចធម៌សុទោះបីជាញាតិនេះជាតិនេះញាតិញោមធ្វើធម៌ទៅអត់ឃើញធម៌ក៏ដោយក៏ញាតិញោមបានសម្រេចធម៌ដែរមិនមានពេលវេលាវាណាដូចជាស្រូវអញ្ចឹងណាយើងដាំហើយស្រូវនឹងផើមពុទ្ធលោកប្រៀបដូចជាស្រូវដែលផើម3ខែណាដល់ផុត3ខែហើយបានស្រូវវាផើមបានវាចេញស្រូវនឹងវាផើម3ខែបានវាចេញគួមកយ៉ាងណាពធដូចគ្នាអញ្ចឹងណាយើងធ្វើត្រូវហើយយើងបានសម្រេចហើយប៉ុន្តែវាមិនតដល់ថ្ងៃវាត្រូវចេញគួគឺវាមិនតឲ្យផលទេដល់ថ្ងៃវាចេញគួឲ្យផលគឺយើងឃើញធម៌ហ្មងដូចជាតិនេះចឹងអាត្មាមកធ្វើហ្នឹងធ្វើទៅស្អាតឃើញធម៌ហ្មងបានន័យថាដូចជាស្រូវចឹង វាផើមដល់ឆ្នាំជាតិនេះអាត្មាមកចាប់ជាមនុស្សនេះអាត្មារកធម៌ពុទ្ធទៅឃើញមកណាមិនទៅរៀនមួយណាណាទេមើលតែបច្ច័យ3ដកហ្នឹងគឺឃើញធម៌មករកធម៌ឃើញមកចុះពុទ្ធលោកប្រាប់ហើយថាទីពឹងខ្លួនទីពឹងធម៌អត្តទីបោទីពឹងខ្លួនធម៌ទីបោទីពឹងធម៌ឃើញទេដូច្នោះអាត្មាមើលតែបច្ច័យ3ដកគឺអាត្មារកធម៌ឃើញមិនទៅរៀនមួយគ្រូណាទេដូច្នោះញាតិញោមក៏ដូចគ្នាញាតិញោមរៀនតាមអាត្មានេះគឺអាត្មាយកបច្ច័យ3ដកមកឲ្យមើលអញ្ចឹងឲ្យញាតិញោមរៀនទៅហើយញាតិញោមអាចទៅអង្គុយសមាធិវិបស្សនាម្នាក់ឯងខ្លួនឯងក៏បានដែរមិនទៅណាទេឲ្យតែធ្វើម៉េចឲ្យទៅស្ដាប់អាត្មាពយល់ហ្នឹងគឺបានហើយទៅអង្គុយធ្វើខ្លួនឯងទៅជាតិមុខជាតិមុខទៅនឹងបានសម្រេចធម៌នឹងរឿងអញ្ចឹងហើយស្ដាប់អាត្មាទៅនឹងយល់អំពីធម៌3ប្រការនេះគឺរៀននៅនិមិត្តហើយនឹងតាមខ្យល់ដង្ហើមចេញចូលហ្នឹងអាត្មាថាទុកដូចជាញាតិញោមបានសម្រេចឋានៈមួយនឹងបើចែកជាឥន្ទ្រិយគេហៅអនញ្ញតាញ់សាមិយតន្ត្រីបានឋានៈមួយគឺសតបនិមៈអញ្ចឹងណាស្ដាប់អាត្មានេះហើយយល់ច្បាស់ហើយញាតិញោមទៅអង្គុយធ្វើទៅអង្គុយចម្រើនភាវនាទៅអង្គុយធ្វើសមាធិឬអង្គុយវិបស្សនាទៅញាតិញោមបានសម្រេចឋានៈមួយគឺអនញ្ញអនញ្ញតាញ់សម័យតន្ត្រីគឺបាននៅឋានៈមួយគឺសតបនិមៈនេះសំខាន់ណាស់សតបនិមៈសំខាន់ណាស់មើលអាត្មាសូត្រឲ្យស្ដាប់លោកថាបើអ្នកធ្វើឲ្យឃ្លាតចាកនៅសតាបនិមៈដែលជានិយមនៃប្រសិទ្ធធម៌ក្នុងព្រះសាសនានេះហើយអ្នករមែងក្តៅក្រហាយរឿយរឿយអស់កាលដ៏យូរដូចជាពិនិត្យឈ្មោះសិរិវៈនេះដូច្នោះហើយលោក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 សូត្រលោកសូត្រគេថាមួយឲ្យយើងចាំថាសំខាន់ណាស់សតបនិមៈដូច្នោះញាតិញោមយល់ដឹងរឿងហើយរឿងសិរិវៈពិនិត្យឈ្មោះសិរិវៈពិនិត្យទាំងពីរនាក់ហ្នឹងឈ្មោះសិរិវៈទាំងពីរនាក់ហ្នឹងឈ្មោះសិរិវៈហើយពិនិត្យមួយហ្នឹងគឺគាត់ទៅលក់ដូរនៅស្រុកមួយហ្នឹងយាយមួយហ្នឹងហើយនឹងចៅហ្នឹងគាត់មានថាសមាសមួយដល់មានថាសមាសមួយគាត់ឃើញពិនិត្យទី1ទៅពិនិត្យទាំងពីរហ្នឹងឈ្មោះសិរិវៈទាំងពីរនាក់ហ្នឹងហើយឃើញពិនិត្យដែលលក់អីវ៉ាន់ទី1ទៅគាត់ក៏ហៅមកចូលផ្ទះគាត់ហើយគាត់ថាគាត់អត់មានលុយកាក់ទេគាត់មានតែថាសនេះឯងថាសមួយនេះហើយគាត់ចង់សុំដូរយកសម្ភារៈលេងឲ្យទៅចៅគាត់លេងហើយពីនៃទី1នោះគាត់មើលទៅឃើញថាសនោះដុសស្នឹមគាត់ក៏យកអីយកស្អីគូសបន្តិចទៅឃើញដឹងថាអូថាថាមាសថាប៉ុន្តែដោយសារគាត់ជាមនុស្សមិនល្អចិត្តមិនទៀងត្រង់គាត់និយាយកុហកវិញថាគាត់មិននឹងយកថាទៅធ្វើអីទេថានេះគាត់មិននឹងយកធ្វើអីទេដូច្នោះគាត់ថាគាត់អត់យកទេប៉ុន្តែការពិតគាត់ដឹងថាមាសហើយប៉ុន្តែគាត់មិនតាន់យកគាត់ថាចាំគាត់ត្រឡប់មកវិញសុំគាត់យកហើយគាត់ដល់អញ្ចឹងទៅយាយនោះក៏មិនដឹងធ្វើយ៉ាងម៉េចព្រោះគាត់អត់លុយទិញដូច្នោះពីនេះគាត់ទៅហួសទៅដល់សិរិវៈទី2គឺជាអឺសិពីនេះដែលមនុស្សជាមនុស្សល្អគាត់ជាពោធិសត្វដូច្នោះគាត់មកយាយលោកយាយនោះក៏ហៅហើយក៏សុំដូរនឹងរបស់របរលេងជាមួយថាសហ្នឹងឲ្យទៅចៅគាត់ហើយពីនេះឈ្មោះសិរិវៈទី2ហ្នឹងគាត់យកថាសហ្នឹងមកកុសមើលក៏ឃើញថាឋានថាមាសដូច្នោះគាត់ប្រាប់យាយទៅថាលោកយាយថានេះគឺជាថាសមាសណាតែលោកយាយថាអូអញ្ចឹងណាអូថានឹងខ្លាយជាថាសមាសដោយសារអំណាចរបស់ចៅដូច្នោះចៅយកទៅចោះហើយយកថាសមាសទៅចោះហើយឲ្យរបស់ លបលេងក្មេងលេងហ្នឹងមកឲ្យចៅគាត់ទៅគាត់សុំដូរអញ្ចឹងព្រោះយាយហ្នឹងក៏អត់មានលុយហើយសរិវៈទី2ហ្នឹងលោកជាមនុស្សល្អលោកក៏ឲ្យថាសមាសក៏យកថាសមាសទៅហើយឲ្យរបស់របរទាំងអស់ទៅចៅនោះលេងទៅយាយនោះហើយថែមទាំងជូនលុយទាំងអស់ទៅយាយទាំងទៀតហើយក៏យកថាសមាសទៅកាន់កំពង់ទឹកហើយក៏ជិះទូកដឆ្លងទៅដល់ពាក់កណ្ដាលទន្លេស្រាប់តែនិយាយអំពីពាណិជ្ជទី1គាត់ត្រឡប់មកវិញដល់ផ្ទះយាយហ្នឹងចូលទៅយកថាមាសស្រាប់តែចូលទៅដល់សួរយាយយាយថាមានគេមកក្រោយអ្នកហើយគេបានយកថាមាសទៅបាត់ហើយដូច្នោះពាណិជ្ជទី1នោះឮអញ្ចឹងគាត់ហួសចិត្តគាត់ក៏រត់តាមទៅដល់មាត់កំពង់ឃើញទូកនោះទៅដល់កណ្ដាលទន្លេគាត់ក៏ស្រែកហៅម្ចាស់ទូកដនោះឲ្យចែវទូកត្រឡប់វិញប៉ុន្តែព្រះពោធិសត្វគឺសរិវៈទី1គឺជាពោធិសត្វលោកថាលោកប្រាប់ថាកុំឲ្យត្រឡប់មកវិញឲ្យទៅទៅចោះកុំឲ្យត្រឡប់ទៅក្រោយទូកនោះអ្នកចែវទូកក៏គេចែវទៅទៀតទៅឯពីនិចដែលហៅទូកនោះឲ្យត្រឡប់មកវិញគេមិនមកនោះក៏តូចចិត្តទៅដួលផ្ដួលខ្លួនទៅដីធាក់ជើងយំនៅមាត់ច្រាំងនោះស្ដាយថាសមាសនោះដូច្នោះអាត្មាចង់និយាយថាម៉េចអាត្មាចង់និយាយថានេះធម៌3ប្រការហ្នឹងគឺសំខាន់ណាស់គឺអសាសៈសាសៈនេះគឺរបៀបតាមដង្ហើមហើយនិមិត្តនេះអាត្មាបានបញ្យល់រួចហើយគឺនិមិត្តនេះទៅរៀននៅនិមិត្តដូច្នោះញាតិញោមត្រូវយល់ធម៌3ប្រការហ្នឹងបើញាតិញោមយល់ធម៌3ប្រការហ្នឹងច្បាស់ហើយញាតិញោមទៅអង្គុយធ្វើសមាធិឬក៏វិបស្សនាតែខ្លួនឯងញាតិញោមនឹងសម្រេចនៅសោតាបត្តមៈណាដូច្នោះធម៌នេះទុកដូចជាថាសមាសបើសិនជាញាតិញោមស្ដាប់ហើយយកចិត្តទុកដាក់ហើយទៅចង់ក្រាប់ស្ដាប់តាមអាត្មាភាពស្ដាប់ច្បាស់ហើយទៅអង្គុយធ្វើសមាធិវិបស្សនាទៅតាមការចង្អុលប្រាប់របស់អាត្មាញាតិញោមនឹងបានថាសមាសប៉ុន្តែបើញាតិញោមស្ដាប់ហើយញាតិញោមអត់រវល់អត់ជ្រះថ្លាញាតិញោមពង្ហោះទៅណាណីទៀតទៅទៅស្ដាប់គេស្ដាប់ឯងនោះទៅយូរៗទៅក៏ភ្លេចតិចទៅក៏ហីទៅនឹងចោលចោលចោលថាសមាសអាត្មាគាត់ប្រាប់ថាចោលថាសមាសណាប៉ុណ្ណឹងចោលអាត្មាបើកវងចប់ប៉ុណ្ណឹងចោលណាហើយចាំមើលទៅមុខទៀតលោកនឹងប្រាប់ថាម៉េចតើរបៀបតាមដង្ហើមយ៉ាងម៉េចហើយនិមិត្តនេះអាត្មាប្រាប់ឲ្យហើយហើយក្នុងពេលបន្ទាប់នេះឥឡូវនេះយើង104ណាតទៅមុខទៀតចូល105ហ្នឹងគឺលោកបញ្យល់អំពីរបៀបដកដង្ហើមទេរបៀបតាមដង្ហើមមិនមែនដកដង្ហើមទេតាមដង្ហើមតែតាមរបៀបម៉េចមិញ104ណាឥឡូវចូលដល់105ជាមួយ105នេះតើពពុទ្ធលោកមកសាលាឲ្យស្រួលតិចមិញ104ហើយចូល105អាត្មាសូមមើលធម៌តែលោកអ្នកប្រែលោកប្រែទំព័រ105លេខ92ធម៌ទាំង3យ៉ាងនេះមិនមែនជាអារម្មណ៍នៃចិត្តមួយផងធម៌ទាំង3យ៉ាងនេះមិនមែនជាមិនប្រកបផងតើដូចម្ដេចចិត្តមិនដល់នៅសេចក្តីរាមាមួយជាយាមប្រកបមួយភិក្ខុញ៉ាំងព្យាយាមឲ្យសម្រេចបាននូវគុណវិសេសមួយគុណវិសេសនោះសំខាន់ណាស់គុណវិសេសនោះគឺអាហត្តផលហើយបានលោកដាក់ថាលោកប្រៀបប្រៀបដោយដើមឈើដែលគេដាំលើភូមិភាគរាបស្មើបុរសអាដើមឈើនោះដោយរណាស្មារតីបុរស រមែងតាំងឡើងចំពោះដើមឈើដោយអំណាចនៃធ្មេញរណាដែលពណ៌ត្រូវបុរសមិនធ្វើទុកក្នុងចិត្តត្រង់ធ្មេញរណាដែលទាញមកទាញទៅធ្មេញរណាដែលទាញមកក្តីទាញទៅក្តីរមែងមិនប្រកបទេព្យាយាមរមែងប្រកបផងបុរសរមែងញ៉ាំងព្យាយាមឲ្យសម្រេចបាននូវគុណវិសេសផងឯការចូលទៅចិត្តចងនិមិត្តទុកដូចជាដើមឈើដែលគេដាំនៅលើភូមិភាគដ៏រាបស្មើខ្យល់ដកដង្ហើមចេញនិងដកដង្ហើមចូលទុកដូចធ្មេញរណាភិក្ខុតម្កល់ទុកនៅស្មារតីត្រង់ចុងច្រមុះឬទ្វារមាត់ហើយអង្គុយមិនធ្វើទុកក្នុងចិត្តនៅខ្យល់ដកដង្ហើមចេញនិងខ្យល់ដកដង្ហើមចូលទាំងដែលមកទាំងដែលទៅខ្យល់ដកដង្ហើមចេញនិងដកដង្ហើមចូលដែលមកក្តីដែលទៅក្តីនេះទំព័រ106បន្តទៀតមិនមែនជាមិនប្រកបទេព្យាយាមរមែងប្រកបផងភិក្ខុញ៉ាំងព្យាយាមឲ្យសម្រេចបាននូវគុណវិសេសផងប្រៀបដូចជាស្មារតីបុរសតាំងឡើងចំពោះដើមឈើដោយអំណាចនៃធ្មេញរណាដែលពណ៌ត្រូវបុរសមិនធ្វើទុកក្នុងចិត្តត្រង់ធ្មេញរណាដែលទាញមកទាញទៅធ្មេញរណាដែលទាញមកក្តីទាញទៅក្តីមិនមែនជាមិនប្រកបទេព្យាយាមប្រកបផងបុរសញ៉ាំងព្យាយាមឲ្យសម្រេចបាននូវគុណវិសេសផងនេះចប់តំណែងហើយនេះលោកពយល់ទេ93នេះគឺលោកពយល់ពីការព្យាយាមតាមដូចម្ដេចណាដូច្នោះធម៌ចប់តែប៉ុណ្ណឹងដល់អាត្មានេះញោមមិនអាត្មាមើលស្ដាប់ហើយតាញាតិញោមស្ដាប់ទៅយល់ទេអាត្មាថាពិបាកស្ដាប់ណាដូច្នោះអាត្មាមើលបាសអាត្មាដែលបកប្រែម្ដងណាបើអាត្មាបានមើលហើយឃើញថាពិបាកស្ដាប់ពិបាកយល់ដូច្នោះបានជាអាត្មាខំប្រែខំអីយកមកទុកស្រេចដើម្បីប្រាប់ញាតិញោមដើម្បីបង្រៀនញាតិញោមបង្រៀនទុកដល់មនុស្សជំនាន់ក្រោយឲ្យគ្នាបានយល់ផងបាទសូមសេរីឲ្យស្រួលបន្តិចហើយបើញាតិញោមមើលមិនច្បាស់មិនមើលទៅតូចពេកមិនញាតិញោមពង្រីកពង្រីកនៅអេក្រង់នេះនេះពង្រួមចេះអាត្មាបានពង្រីកបានប៉ុណ្្នឹងទេមិនធំទៀតមិនបានទេវាអត់អស់ធម៌សេរីឲ្យស្រួលបន្តិចការលំបាកធម៌ត្រាស់ដឹងមិនមែនស្រួលហើយញោមមកស្ដាប់អាត្មាហ្នឹងគឺសំណាងអាត្មាប្រែឲ្យទៀតអីទៅពយល់ទៀតដូច្នោះអាត្មាប្រែមិញអាត្មាមើលបច្ច័យ3ដកលោកប្រែនៅអាត្មាមើលរបស់អាត្មាម្ដងអាត្មាប្រែសម្រួលឲ្យប្រែច្បាស់ទៀតគឺលោកពយល់នេះគឺលោកធម៌3ប្រការមិញគឺនិមិត្តអសាសៈសាសៈប៉ុន្តែលោកអត់ពយល់ពីនិមិត្តទេលោកពយល់អំពីអសាសៈសាសៈគឺរបៀបតាមខ្យល់ដង្ហើមចេញចូលនេះវិធីតាមតាមដង្ហើមណាវិធីតាមដង្ហើមគឺមានរបៀបរបស់លោកដូច្នោះលោកយ៉ាងម៉េចអាត្មាប្រែស្ដាប់92មិញ92ឥឡូវអាត្មាប្រែនេះធម៌អាត្មាប្រែធម៌3ប្រការនេះរមែងកើតមានព្រោះសភាពចិត្តមូលតែមួយដែលមិនមានអារម្មណ៍ និងធម៌3ប្រការនេះមិនកើតមានព្រោះហេតុតែមិនដឹងតើដូចម្ដេចចិត្តមិនទៅកាន់សេចក្តីរីនាយភាសាបាលីគេថាអវិកបៈសេចក្តីព្យាយាមទើបប្រកបប្រកបដោយការព្យាយាមទូទៅទើបសម្រេចបាននូវគុណវិសេសនេះប្រៀបដូចដើមឈើប្រៀបដូចជាដើមឈើដែលអ្នកដាំនៅលើភូមិភាគដ៏រាបស្មើបុរសក៏បីកាត់នៅដើមឈើនោះដោយរណាសតិរបស់បុរសរមែងតម្កល់ទុកដោយអំណាចនៃធ្មេញរណាដែលពាល់ឬប៉ះត្រូវត្រង់ដើមឈើមិនមែនគិតទុកក្នុងចិត្តត្រង់ធ្មេញរណាដែលទាញមកឬទាញទៅទេធ្មេញរណាទាំងឡាយដែលទាញមកទាញទៅមិនមានផលព្រោះហេតុតែមិនដឹងសេចក្តីព្យាយាមកាត់ឲ្យដាច់ទៅប្រកបយ៉ាងណាមិញប្រកបដោយការព្យាយាមទូទៅទើបសម្រេចបាននូវគុណវិសេសគឺអរហត្តមគ្គឥឡូវលោកនេះអាត្មាប្រែណាឥឡូវអាត្មាមើលតទៀតដើមឈើដែលគេដាំនៅលើភូមិភាគដ៏រាបស្មើទុកដូចជានិមិត្តសម្រាប់ចងគ្រាកសតិណាពីព្រោះយើងធ្វើសមាធិឬក៏វិបស្សនាយើងយកសតិតាមខ្យល់ដង្ហើមចេញចូលហើយសតិយើងនេះសតិនឹងចេះរត់អ្នកធ្វើវិបស្សនាឬធ្វើសមាធិដឹងសតិវារត់មិនដឹងហើយដើម្បីកុំឲ្យសតិនឹងវារត់ត្រូវធ្វើម៉េចនេះត្រូវរៀននៅនិមិត្តនេះដូច្នោះនិមិត្តហ្នឹងលោកប្រាប់ចឹងថាដើមឈើដែលគេដាំនៅលើភូមិភាគដ៏រាបស្មើទុកដូចជានិមិត្តបានន័យថាដើមឈើទុកដូចជានិមិត្តហើយនិមិត្តនឹងសម្រាប់ធ្វើអីរៀននៅនិមិត្តសម្រាប់អីសម្រាប់ចងគ្រាកសតិមិនឲ្យវារត់ទៅលិចរត់ទៅកើតបើសតិយើងនៅនឹងល្អអាហ្នឹងឯងនាំឲ្យយើងចូលឈានទៅយល់ហើយបើយើងអត់រៀននៅនិមិត្តទេសតិយើងតិចទៅនេះតិចទៅនោះភ្លេចលិចភ្លេចកើតដល់សតិយើងវាអត់នឹងអញ្ចឹងយើងរកធាត់ឃើញទេដូច្នោះទៅរៀននិមិត្តនេះរៀននៅនិមិត្តនេះហ្នឹងហើយលោកហ្នឹងអាត្មាភាពថាកូនសោនេះកូនសោតែមានកូនសោចាក់បានចូលកត់ពុទ្ធបានដូច្នោះរៀននៅនិមិត្តហ្នឹងគឺដើម្បីអីដើម្បីសម្រាប់ចងគ្រាកសតិយើងនេះកុំឲ្យវារត់រិចរត់ទៅកើតធ្មេញរណាទុកដូចជាដង្ហើមចេញនិងដង្ហើមចូលណាលោកប្រៀបឲ្យស្ដាប់ហ្នឹងយ៉ាងណាមិញសតិរបស់បុរសរមែងតម្កល់ទុកដោយអំណាចនៃធ្មេញរណាដែលពាល់ឬប៉ះត្រូវត្រង់ដើមឈើស្ដាប់ណាប្រកបជាណាក៏យ៉ាងនោះដែរណាលោកដាក់អញ្ចឹងលោកប្រៀបអញ្ចឹងមិនមែនគិតទុកក្នុងចិត្តត្រង់ធ្មេញរណាត្រង់ធ្មេញរណាដែលទាញមកទាញទៅទេណាធ្មេញរណាទាំងឡាយដែលទាញមកទាញទៅរមែងមិនមានផលព្រោះហេតុតែមិនដឹងសេចក្តីព្យាយាមទើបប្រកបព្យាយាមទូទៅញ៉ាំងប្រយោជន៍ឲ្យសម្រេចបាននូវគុណវិសេសសេចក្តីនេះយ៉ាងណាមិញភិក្ខុរមែងអង្គុយហើយតម្កល់ទុកនៅសតិត្រង់ទីបំផុតនៃចុងច្រមុះឬត្រង់និមិត្តនៃមាត់ក៏យ៉ាងនោះដែរមិនមែនគិតទុកក្នុងចិត្តត្រង់ដង្ហើមដកចេញនិងដង្ហើមដកចូលទេដង្ហើមដកចេញចូលរមែងមិនមានផលព្រោះហេតុតែមិនដឹងសេចក្តីព្យាយាមទើបប្រកបព្យាយាមទូទៅញ៉ាំងប្រយោជន៍ឲ្យសម្រេចបាននូវគុណវិសេសគឺអរហត្តមគ្គឥឡូវអាត្មាមើលបាទអាត្មាមិនឲ្យស្ដាប់ញាតិញោមប្រហែលជា ស្ដាប់បានខ្លះខ្លះប៉ុន្តែមិនច្បាស់ណាដូច្នោះដើម្បីសម្រួលឲ្យញាតិញោមយល់ច្បាស់អំពីរបៀបតាមដង្ហើមអាត្មាធ្វើចេះមួយនេះរូបភាពនេះដើម្បីឲ្យញាតិញោមស្រួលមើលប្រឹងជួយញាតិញោមណាជួយសាធុជនណាឥឡូវមកសារ៉េស្រួលសិនតើរបៀបតាមដង្ហើមយើងតាមនេះម៉េចចាឆ្មាពយល់ពាក្យមកវិញឲ្យស្ដាប់ហើយអាត្មាបានបើកវងចောប្រាប់ហើយអានាបានសតិលោកប្រាប់ថាភាសាបាលីថាយថាពុទ្ធេនទេសតាប្រែថាឲ្យដូចព្រះពុទ្ធទ្រង់សម្ដែងទុកហើយណាព្រះពុទ្ធលោកបានសម្ដែងទុកហើយណាប៉ុន្តែបើយើងធ្វើទៅអត់ដូចអានឹងពិបាកហ្នឹងហើយដែលអ្នកចម្រើនសមាធិវិបស្សនាច្រើនណាស់ពិភពលោកមកខំធ្វើធម៌តាមព្រះពុទ្ធតែទីបំផុតលោកថតឃើញដោយសារអីដោយសារព្រះពុទ្ធលោកប្រាប់ថាឲ្យដូចព្រះពុទ្ធទ្រង់សម្ដែងទុកហើយអានេះលោកថាឆ្មាមើលពាក្យរបស់លោកសិនស្រាវាច្បាស់ទៅចេះមកហើយលោកដាក់ថាដើមឈើដែលគេដាំនៅលើភូមិភាគដ៏រាបស្មើទុកដូចជានិមិត្តដូច្នោះដើមឈើនេះលោកទុកដូចជានិមិត្តណាហើយនិមិត្តស្អីគេនិមិត្តគឺអាត្មាបានពន្យល់ប្រាប់3 4 5ឆ្នាំហើយថាត្រូវរៀននៅនិមិត្តដូច្នោះញាតិញោមត្រូវស្រាវជ្រាវវិលទៅវិញទៅមើលការសម្ដែងធម៌របស់អាត្មានៅដូចជាភាគទី8កំឡុងគឺអាត្មាបានប្រាប់របៀបរៀននៅនិមិត្តដូច្នោះលោកទុកថាដើមឈើនោះទុកដូចជានិមិត្តហ្នឹងណាព្រោះអាត្មាពន្យល់នោះគឺថាអាត្មាឲ្យថ្ងៃពេញបរមីគឺឲ្យមើលប្រច័នឲ្យរៀននៅនិមិត្តនោះគឺមើលប្រច័នណាដូច្នោះដើមឈើនោះលោកទុកដូចជានិមិត្តអាត្មាមើលអក្សររបស់លោកលោកដាក់ថាដើមឈើដែលគេដាំនៅលើភូមិភាគដ៏រាបស្មើទុកដូចជានិមិត្តសម្រាប់ចងគ្រាកសតិណាដូច្នោះនិមិត្តហ្នឹងគឺសម្រាប់ចងគ្រាកសតិកុំឲ្យវារត់ព្រោះសតិយើងហ្នឹងពេលដែលទៅអង្គុយធ្វើសមាធិវិបស្សនាវារត់បើរត់ណាវាអត់នឹងគឺការចម្រើនធម៌របស់យើងនឹងវាអត់បានផលអីទេណាឥឡូវមកបន្តទៀតដើមឈើដែលគេដាំនៅលើភូមិភាគដ៏រាបស្មើទុកដូចជានិមិត្តសម្រាប់ចងគ្រាកសតិណាគេលោកប្រាប់អញ្ចឹងណាដូច្នោះញាតិញោមត្រូវរៀននៅនិមិត្តហើយធម៌3ប្រការហ្នឹងគឺទី1និមិត្តដូច្នោះត្រូវរៀននៅនិមិត្តហើយបានបន្តមកលោកថាសម្រាប់និមិត្តសម្រាប់ចងគ្រាកសតិធ្មេញរណាទុកដូចជាដង្ហើមចេញនិងដង្ហើមចូលនេះធ្មេញរណានេះអាត្មាគួរអត់ស្អាតទេប៉ុន្តែយើងគាត់មើលដើម្បីព្រោះមើលតាសញាតិញោមអត់ច្បាស់ទេធ្មេញរណានេះលោកទុកថាធ្មេញរណាទុកដូចជាដង្ហើមចេញនិងដង្ហើមចូលនេះដង្ហើមចេញដង្ហើមចូលយើងនេះគឺធ្មេញនេះធ្មេញរណានេះអាត្មាមើលតទៀតធ្មេញរណាទុកដូចជាដង្ហើមចេញនិងដង្ហើមចូលយ៉ាងណាមិញសតិរបស់បរោះរមែងតម្កល់ទុកដោយអំណាចនៃធ្មេញរណាដែលពាល់ត្រូវឬប៉ះត្រូវតង់ដើមឈើណាដូច្នោះឥឡូវយើងនិយាយពីជាក់ស្ដែងការអាដើមឈើវិញយើងត្រូវធ្វើម៉េចត្រូវយកអាធ្មេញរណាយើងនេះដាក់វាឲ្យប៉ះត្រូវតង់ដើមឈើណាយើងអាដើមឈើយើងដាក់អាណាហ្នឹងឲ្យប៉ះដើមឈើចេះយើងអាចោះអាឡើងចេះទៅ វាដាច់ដើមឈើហ្នឹងហើយណាមិនមែនយើងដាក់អាណាផ្សេងដើមឈើនៅឆ្ងាយពីដើមឈើហើយយើងចេះតែទាញតាអាណាចុះឡើងចុះឡើងវាដាច់ដើមឈើអត់អត់ពួកអីព្រោះអាថ្មិញវានេះអាថ្មិញវាអត់ប៉ះដើមឈើណាដូច្នោះបានជាលោកដាក់ថាថ្មិញរណាយ៉ាងណាមិញសតិរបស់បរោះរមែងតម្កល់ទុកដោយអំណាចនៃថ្មិញរណាដែលពាល់ឬប៉ះត្រូវត្រង់ដើមឈើណាក៏យ៉ាងនោះដែរណាបានន័យថាលោកថាឲ្យយើងអាដើមឈើឲ្យយកអាថ្មិញនេះដាក់ប៉ះដើមឈើអាចុះដើមឡើងណាហើយចាំតិចលោកយល់ពីរបៀបតាមដង្ហើមតាមនេះមិនឥឡូវគ្រាន់តែយល់តាមសម្ដីលោកសិនណាថ្មិញរណាដែលពាល់ត្រូវត្រង់ដើមឈើក៏យ៉ាងនោះដែរណាគឺថាយ៉ាងណាមិញសតិរបស់បរោះរមែងបង្កល់ទុកដោយអំណាចនៃថ្មិញរណាដែលពាល់ត្រូវឬប៉ះត្រូវត្រង់ដើមឈើក៏យ៉ាងនោះដែរមិនមែនគិតទុកក្នុងចិត្តត្រង់ថ្មិញរណាដែលទីមកទីទៅនោះទេណាទូប្រាប់អញ្ចឹងថាទូប្រាប់ថាមិនមែនគិតទុកត្រង់ថ្មិញរណាដែលទីមកទីទៅទេថ្មិញរណាទាំងឡាយដែលទីមកទីទៅមិនមានផលព្រោះហេតុតែមិនដឹងណាដូច្នោះលោកចង់និយាយថាម៉េចលោកចង់និយាយថាតែយើងអត់ដឹងយើងអត់យល់ពីរបៀបតាមដង្ហើមហ្នឹងគឺការតាមដង្ហើមយើងគឺខុសមកចាំតិចទៀតអាត្មាបញ្យល់ប្រាប់មកឥឡូវអាត្មាមើលអក្សរឲ្យស្ដាប់សិនលោកថាយ៉ាងណាមិញភិក្ខុរមែងអង្គុយហើយតម្កល់ទុកនៅសតិត្រង់ទីបំផុតនៃចុងច្រមុះហ្នឹងលោកប្រាប់ធម៌វិញម្ដងហ្នឹងណាលោកថាយ៉ាងណាមិញភិក្ខុរមែងអង្គុយហើយតម្កល់ទុកនៅសតិត្រង់ទីបំផុតនៃចុងច្រមុះនេះនេះពីពីតាមដង្ហើមយើងតាមដង្ហើមចេញចូលចេញចូលនេះណាយើងតាមក្បាលដង្ហើមនេះនេះអាសុយសុយខ្មៅនេះគឺក្បាលដង្ហើមក្បាលដង្ហើមវារត់ចេញហ្នឹងយើងតាមក្បាលវាហ្នឹងរហូតចូលយើងតាមក្បាលអាចុងវាហ្នឹងអត់មែនតាមដង្ហើមទេតាមក្បាលដង្ហើមនេះជំរឿលោកដាក់ថាយ៉ាងណាមិញភិក្ខុរមែងអង្គុយហើយតម្កល់ទុកនៅសតិត្រង់ទីបំផុតនៃចុងច្រមុះឬត្រង់និមិត្តនៃមាត់ក៏យ៉ាងនោះដែរមិនមែនគិតទុកក្នុងចិត្តត្រង់ដង្ហើមដកចេញនិងដង្ហើមដកចូលទេណាអត់មែនអ្នកខ្លះគ្រូខ្លះប្រាប់តាមដង្ហើមដង្ហើមចេញដង្ហើមចូលចេញក៏ដឹងចូលក៏ដឹងអានខុសគឺលោកឲ្យតាមក្បាលដង្ហើមណាចាំមើលតទៀតយ៉ាងណាមិញភិក្ខុរមែងអង្គុយហើយតម្កល់ទុកនៅសតិត្រង់ទីបំផុតនៃចុងច្រមុះឬត្រង់និមិត្តនៃមាត់ក៏យ៉ាងនោះដែរមិនមែនគិតទុកក្នុងចិត្តត្រង់ដង្ហើមដកចេញនិងដង្ហើមដកចូលទេដង្ហើមដកចេញចូលរមែងមិនមានផលព្រោះហេតុតែមិនដឹងសិចណាលោកថាបើយើងតាមអញ្ចឹងវាអត់អាហ្នឹងគឺលោកថាអត់ដឹងយើងអត់ដឹងរបៀបតាមដង្ហើមដូច្នោះបើអត់ដឹងអញ្ចឹងលោកថាការសម្រេចធម៌នោះគឺវាអត់បានឥឡូវអាត្មាយល់ជាក់ស្ដែងហ្នឹងឥឡូវអាត្មាមើលស្ដាប់ហើយឥឡូវអាត្មាយល់វិញយល់ថាញាតិញោមទៅអង្គុយញាតិញោមត្រូវតាមដង្ហើមណាក្បួនខ្នាតធ្វើយ៉ាងម៉េចយើងដឹងហើយណាមើលបាទអាត្មាយល់ប្រាប់ហើយថាត្រូវធ្វើអីត្រូវថ្វាយអង្គមត្រូវសុំសិលសុំអីអីហ្នឹងរួចសូត្រអីសូត្រផ្សាយមេត្តាចិត្តអីចឹងរួចចប់ហើយណាសុំសិលអីចប់ហើយយើងអង្គុយតាមដង្ហើមណាឥឡូវយើងតាមវាមិនឥឡូវអាត្មាមើលអក្សរឲ្យស្ដាប់ឲ្យអស់ហើយឥឡូវអាត្មាបញ្យល់ចេះវិញដើម្បីឲ្យញាតិញោមស្រួលមកអារម្មណ៍ញាតិញោមគឺមូលមកឥឡូវយើងអង្គុយហ្នឹងគឺថាយើងរបៀបដែលយើងធ្វើយ៉ាងម៉េចដែលអាត្មានិយាយមិញហើយថាយើងសុំសិលសុំអីរួចអស់ហើយណាចប់ហើយណាយើងចាប់ដើមពេលផ្នែកហ្នឹងយើងចាប់ដើមងាកខ្លួនយើងណាងាកខ្លួនយើងឲ្យត្រង់ខ្លួនអីអីងាកចង់ងាកឡើងឲ្យត្រង់ខ្លួនយើងស្រួលបួលហើយយើងអង្គុយធម្មតាកុំឲ្យប្រឹងណាអត់ប្រឹងទេអង្គុយធម្មតាទៅ តាមធម្មជាតិណាតាមលក្ខណៈធម្មជាតិអង្គុយតាមធម្មតាហើយគ្រូខ្លះគេថាយកដៃយកជើងឆ្វេងកងលើជើងស្ដាំជើងស្ដាំកងលើឆ្វេងដៃឆ្វេងដាក់លើដៃស្ដាំណាកុំម៉ាច់តាមអាត្មាជឿតាមអាត្មាអាត្មាធ្វើអស់អត់មានអញ្ចឹងទេហើយពុទ្ធក៏អត់មានប្រាប់ដែរមើលមិញឃើញពុទ្ធលោកមានប្រាប់ណាលោកអត់មានប្រកាន់រឿងជើងដៃណាទេដាក់មិនដាក់ទៅឲ្យទៅស្រួលដូច្នេះញាតិញោមអង្គុយតាមដង្ហើមនឹងញាតិញោមអង្គុយតាមធម្មតាណាដៃនឹងដាក់តាមធម្មតាស្រួលយ៉ាងមកបន្ទាប់មកលោកថាម៉េចលោកថាឲ្យយកសតិយើងនេះគិតត្រង់ចុងច្រមុះនេះតម្កល់ត្រង់ចុងច្រមុះនេះគឺអានឹងគេហៅកម្មដ្ឋានកម្មដ្ឋានប្រែថាម៉េចគឺប្រែថាសតិតម្កល់ត្រង់ទីបំផុតនៃចុងច្រមុះឬត្រង់និមិត្តនៃមាត់មានន័យថាម៉េចពីហ្នឹងត្រង់ចុងច្រមុះនេះពេលដែលយើងតាមដង្ហើមគឺយើងតម្កល់សតិយើងចុងច្រមុះនេះហើយតាត្រង់មាត់ត្រង់និមិត្តនៃមាត់ហ្នឹងផ្សេងទៀតចាំអាត្មាប្រាប់ហ្នឹងអ្នកចេះកម្មដ្ឋានវាផ្សេងដល់អ្នកអត់ចេះកម្មដ្ឋាននិយាយមកផ្លេសដាំមកពុទ្ធថាចេះកម្មដ្ឋានម្លេះតពីពុទ្ធមកបានសម្រេចបរហ័តដល់មនុស្សអត់ដឹងធម៌ថាបែកកម្មដ្ឋានឈួតណានិយាយនិយាយផ្លាយធម៌ពុទ្ធអញ្ចឹងបានគេថាយើងមិនចេះកុំឲ្យចេះតែនិយាយនិយាយបានបាបណាដូច្នោះយើងញោមអង្គុយណាអង្គុយតាមតាណាទៅដៃឆ្វេងដាក់លឺដៃស្ដាំណាដៃស្ដាំដាក់លឺដៃឆ្វេងណាដាក់ទៅតាមតាណាអង្គុយពេលភ្នែនអីតាមតាណាទៅអត់មានស្អីណាប្រកាន់ខាងណាដាក់លឺខាងណាអត់មានទេពុទ្ធអត់មានប្រាប់អញ្ចឹងទេអាត្មាមើលឲ្យស្ដាប់មិញឡើងបែកញើអស់ហើយដូច្នោះពុទ្ធលោកអត់មានប្រកាន់អញ្ចឹងទេញាតិញោមអង្គុយតាមធម្មតាកុំប្រឹងហើយញាតិញោមទីមួយញាតិញោមត្រូវតម្កល់សតិនៅចុងច្រមុះនេះសិននេះចុងច្រមុះនេះណាមិនបានគេតម្កល់តែហ្នឹងហ្នឹងឯងគេហៅព្រះកម្មដ្ឋានណាតម្រង់ខ្លួនឲ្យត្រង់ហើយមានមុខទៅរកព្រះកម្មដ្ឋានគឺតែហ្នឹងឯងគឺយកសតិយើងតម្កល់ត្រង់ចុងច្រមុះនេះណាត្រង់ចុងច្រមុះនេះតម្កល់សតិនៅចុងច្រមុះសិនណាឲ្យសតិនៅតែហ្នឹងសិនបន្ទាប់មកបានយើងចាប់តាមដង្ហើមណាឡើងទៅឥឡូវឧទាហរណ៍ថាដង្ហើមចូលនេះដង្ហើមចូលចូលអញ្ចឹងគឺយើងតាមដង្ហើមឬក៏តាមក្បាលដង្ហើមគឺយើងតាមក្បាលដង្ហើមនេះមិនមែនតាមតាមដង្ហើមចេញចូលទេណាគឺពុទ្ធថាពុទ្ធសំដែងមិញថាដង្ហើមចេញដង្ហើមចូលនោះវាអត់បានផលអីទេដែលតាមតាមណាតាមនេះតាមក្បាលទៅនេះនេះអាត្មាគូព្រួញហើយខ្មៅខ្មៅនេះគឺក្បាលដង្ហើមនេះចុងដង្ហើមនេះនេះក្បាលតាមតែហ្នឹងបានន័យថាតែហ្នឹងធ្មេញរណានឹងធ្មេញរណាហើយវាប៉ះទៅដើមឈើនេះធ្មេញរណាដែលប៉ះតាមដើមឈើមានន័យម៉េចមានន័យថាក្បាលដង្ហើមនេះវាប៉ះក្នុងខ្លួនយើងប៉ះតាណានេះក្នុងខ្លួនយើងនេះក្បាលដង្ហើមវាចូលទៅប៉ះតាណាណានិយាយពីធ្មេញរណានេះវាប៉ះទៅដើមឈើឥឡូវនិយាយពីក្បាលដង្ហើមយើងវាចូលទៅវូចូលទៅក្នុងទៅវាប៉ះតាណាក្នុងខ្លួនយើងណាដង្ហើមនេះចេញមកវិញវ៉ាវមកដល់ចុងច្រមុះយើងតាមក្បាលដង្ហើមនឹងមកដល់ចុងច្រមុះក្បាលដង្ហើមចូលវ៉ាវទៅក្នុងយើងតាមក្បាលដង្ហើមនឹងទៅក្នុងហើយយើងអានេះសតិយើងតាមនេះតាមតាមដង្ហើមអញ្ចឹងណាអានេះយើងប្រើសតិហើយប្រើមួយទៀតប្រើញាណថ្ងៃមុនអាត្មាពយល់ប្រាប់ហើយណាប្រើសតិនិងញាណញាណគឺដឹងដឹងថាវាប៉ះតាណានេះក្បាលដង្ហើមវាចូលទៅក្នុងក្នុងប៉ះតាណាឬក៏វាវិលយ៉ាងម៉េចណាអាត្មាតាមអញ្ចឹងទៅជាប់ទៅក្បាលដង្ហើមនឹងចូលទៅអញ្ចឹងអាត្មាតាមវាទៅដោយចេញមកអាត្មាតាមវាមកក្រៅមកហើយតាមក្បាលដង្ហើមមិនតាមដង្ហើមចេញចូលទេតាមក្បាលដង្ហើមដែលចេញចូលតាមអញ្ចឹងទៅវាវិលក្នុងពោះដល់វិលក្នុងពោះហ្នឹងទៅយើងយើងដឹងថាអូដង្ហើមវិលក្នុងពោះណាណាបានន័យថាការតាមដង្ហើមយើងវាត្រឹមត្រូវតាមព្រះពុទ្ធដីកាលោកប្រាប់ហ្នឹងអាត្មាបានបកប្រែឲ្យស្ដាប់ហើយនៅអានាបានសតិឲ្យដូចព្រះពុទ្ធពងសម័យទុកដូច្នោះយើងតាមក្បាលដង្ហើមបើនិយាយពីធ្មេញរណាគឺធ្មេញរណាប៉ះទៅតង់ដើមឈើបានន័យថាក្បាលដង្ហើមនេះវាប៉ះក្នុងខ្លួនយើងប៉ះតាណាវាប៉ះអត់បើវាអត់ប៉ះទេវាវិលអញ្ចឹងយើងដឹងថាអូដង្ហើមយើងវិលដូច្នេះយើងតាមអញ្ចឹងតាមទៅតាមមកតាមអាក្បាលដង្ហើមមកជាប់កាលណាវាវិលអញ្ចឹងណាគឺបានន័យថាអារម្មណ៍យើងមូលល្អណាដែលមិនអាត្មាមើលស្ដាប់មិនសភាវៈចិត្តមានអារម្មណ៍មូលតែមួយហ្នឹងណាគឺចិត្តយើងមូលតែមួយហ៎ ដូច្នោះបន្ទាប់មកនេះយើងអង្គលសតិពេលដែលយើងឃើញហ្នឹងដង្ហើមយើងវិលក្នុងពោះហើយយើងត្រូវចេះអង្គលសតិយើងនេះនេះអង្គលសតិយើងនេះអង្គលសតិយើងមកណាយើងអង្គលសតិខ្ញុំអាត្មាអាត្មាអង្គលសតិមកក្បាលជង្គង់មកមកក្បាលជង្គង់គឺគិតមកក្បាលជង្គង់ថាក្នុងក្បាលជង្គង់យើងមានស្អីដូច្នោះអាត្មាគិតទៅក្នុងក្បាលជង្គង់ទៅក៏ចូលឈានពុតបដ ாய் ឃើញទេគឺធម៌ពុទ្ធពុទ្ធលោកថាល្អិតជ្រៅហើយល្អិតមកពាក្យបាលីអាត្មានៅចាំដូចជាកំភីរោប្រែថាជ្រៅនិបណ្ណោល្អិតជ្រៅហើយល្អិតទៀតគឺថាធម៌លោកប្រៀបដូចជាចុងស្រូវអញ្ចឹងពុទ្ធលោកថាចុងស្រូវដែលបុគ្គលតម្កល់ទុកត្រូវពេលដែលយើងយកដៃឬជើងទៅជន់ចំគឺវាមិនវាមុតចិញ្ចៀមដកមកចិញ្ចៀមបាញ់ឈាមវយទៅអញ្ចឹងញាតិញោមយកសាទុជនយកស្រូវមកគ្រាប់ហើយយកទៅទៅដោតតាណាឲ្យស្រួលល្អហើយញាតិញោមដើរទៅជន់លើមើលសាទុជនដើរទៅជន់ចំចុងស្រូវនោះមើលបាច់ពើមជាប់ជើងឡើយហើយដកមកដកស្រូវចេញមកខ្វាច់ឈាមបាញ់ចេញមកមកដូច្នោះធម៌ពុទ្ធគឺថាឆ្មាល្អិតទូចទេអាត្មាចង់និយាយចង់និយាយថាធម៌លោកគឺល្អិតណាស់គឺគូតាតាមដង្ហើមគឺតាមក្បាលដង្ហើមនេះគ្មានយ៉ាងណាដែលប៉ះទៅតាមដើមឈើណាដូច្នោះគឺតាមក្បាលដង្ហើមអត់មិនមែនតាមដង្ហើមចេញចូលទេហើយអាត្មាធ្លាប់ស្ដាប់អ្នកទៅយល់ធម៌ពេលខ្លះបងគេទៅអង្គុយសមាធិតាមលោកលោកថាអូសមាធិ10នាទីទៅអង្គុយស្ដាប់ធ្វើតាមលោកអូជើងណាដៃស្ដាំណាដាក់ដូចដៃឆ្វេងដៃឆ្វេងដាក់លើដៃស្ដាំណាប្រពុតអត់មាននិយាយផងក៏និយាយដែរដូច្នោះត្រូវតាមក្បាលដង្ហើមដែលចូលទៅប៉ះក្នុងខ្លួនយើងប៉ះតាណាដូច្នោះការតាមខ្យល់ដង្ហើមនេះគឺប្រើសតិតាមក្បាលដង្ហើមដែលចេញចូលណាហើយប៉ះហ្នឹងគឺប៉ះតាណាឲ្យដឹងជួកាលវាអាប៉ះហ្នឹងវាអត់ដឹងជួកាលយើងតាមឲ្យត្រូវទៅជួកាលដង្ហើមយើងវាវិលក្នុងពោះយើងដឹងថាដង្ហើមវិលពោះអាហ្នឹងយើងប្រើញៀនហ្នឹងញៀនគឺដឹងដឹងថាដង្ហើមវិលពោះអាហ្នឹងយើងប្រើត្រូវរបស់លោកណាដែលប្រាប់ថាជីវៈជីវៈសតិហើយនឹងញៀនជីវៈហ្នឹងគឺថាទាំងពីរក្នុងការតាមដង្ហើមគឺប្រើសតិតាមក្បាលដង្ហើមនេះនឹងប្រើញៀនដឹងក្នុងការប៉ះទៅតាណាឬក៏វាវិលតាណាដល់វាវិលក្នុងពោះយើងនេះយើងដឹងអាហ្នឹងយើងប្រើញៀនណាដូច្នោះក្នុងការតាមដង្ហើមគឺប្រើសតិនិងប្រើញៀននឹងឯងជីវៈចៈហ្នឹងគឺប្រើសតិហើយប្រើញៀនទៀតផងណាក្នុងការតាមដង្ហើមដូច្នោះបន្ទាប់យើងតាមដង្ហើមទៅយើងដឹងថាវិលចឹងហើយនិយាយនិយាយជាក់ស្ដែងអាត្មាភាពដល់វាវិលចឹងហើយបន្ទាប់មកយប់ក្រោយមកអាត្មាតាមចឹងទៀតទៅហើយអាត្មាទាញសតិទាញសតិនេះមកតម្កល់នេះមកចូលមកក្បាលជង្គង់នេះស្រាប់តែអាត្មាចូលឈានបណ្ដោយឃើញទេបានសម្រេចបានឃើញធម៌បណ្ដោយចូលឈានទៅបន្ទាប់តបតបមករហូតដល់ឃើញពន្លឺទឹករូបទឹកអីហ្នឹងណារហូតដល់សម្រេចឈានទាំង6ហ្នឹងគឺដោយសារការតាមដង្ហើមហ្នឹងហើយនឹងរៀននៅនិមិត្តនេះឯងណានេះលោកថានិមិត្តតាមឈើនេះទុកដូចជានិមិត្តហ៎ឯថ្មិញអាណានេះទុកដូចជាចុងដង្ហើមដែលចេញចូលហ្នឹងដូចដង្ហើមដែលចេញចូលហ្នឹងប៉ុន្តែយើងតាមក្បាលដង្ហើមនេះគឺតាមត្រង់ថ្មិញអាណាដែលប៉ះទៅត្រង់ដើមឈើប្រយ័ត្នថាដើមឈើនៅនេះអាថ្មិញអាណានៅនេះចេះទាញចុះទាញឡើងហ្នឹងវាអត់ដាច់ដើមឈើទេអាហ្នឹងយើងខុសធម៌បាត់ហើយគឺតាមធម៌ខុសហើយអញ្ចឹងបានអាត្មាបើកវងចប់អីប្រាប់ថាយថាពុទ្ធេនិតិសេតាពុទ្ធថាឲ្យដូចពុទ្ធទ្រង់សម្ដែងទុកអាហ្នឹងយើងបានឃើញធម៌គឺធម៌ពុទ្ធល្អិតឆ្មាទូចតិចបងលោកដូចជាចុងស្រូវណាលោកថាដូចជាចុងស្រូវដែលបុគ្គលអង្គទុកត្រូវគឺថារមែងបានផលគឺថាចុងស្រូវយើងអង្គទុកវាត្រូវទៅយើងយកដៃឬក៏ជើងជន់ទៅគឺចេញឈាមបានន័យថាឃើញធម៌ហើយធម៌លោកតាន់តិចណាតាមខ្យល់ដង្ហើមចេញចូលហ្នឹងប៉ុន្តែតាមក្បាលដង្ហើមតិចខ្យល់ដង្ហើមចេញចូលតាមតែខ្យល់ដង្ហើមចេញចូលអត់ខុសបណ្ដោយគឺតាមក្បាលដង្ហើមដែលចេញចូលប្រើសតិ និងប្រាជ្ញាគឺដឹងវាបស្សនាឬក៏វាវិលក្នុងពោះបន្ទាប់មកបានយើងបញ្ចុះសតិយើងមកក្បាលជង្គង់ហ្នឹងអាត្មាភាពណាបទពិសោធន៍អាត្មាភាពអាត្មាភាពមកចុះសតិមកក្បាលជង្គង់ទៅចូលឈានបណ្ដោយចូលឈានទៅលក់បណ្ដោយអត់ដឹងខ្លួនស្រាប់តែដល់ដឹងខ្លួនទៅហើមទៅសូវូវូមកនេះអាត្មាបានទេសនាប្រាប់ហើយក្រោយមកស្រាប់ឃើញពលឺទឹកឃើញរូបទឹកទៅហើមជប់ដកក៏រមាប់កាយសង្ខារហើយចូលទៅរូបឈានទៀតរងាប់ចិត្តសង្ខារទៀតបានសម្រេចធម៌ទាំងអស់បណ្ដោយគឺសមាបត្តិទាំង8បានទាំងអស់ណាគឺធម៌ពុទ្ធនោះតិចទេទូចទេប៉ុន្តែលោកថាធម៌លោកហ្នឹងគឺល្អិតហើយឆ្មាទៀតកំភីរោប្រែថាជ្រៅជាធម៌ជ្រៅហើយល្អិតនិពន្ធោប្រែថាល្អិតជាធម៌ជ្រៅហើយល្អិតប្រៀបដូចជាចុងស្រូវចឹងដែលបុគ្គលតម្កល់ទុកទុកត្រូវរមែងបានផលយកដៃយកជើងទៅជន់ចំចិញ្ចៀមមកអាណាធម៌លោកតាន់តិចទេបើយើងធ្វើត្រូវគឺបានឃើញធម៌បើយើងធ្វើអត់ត្រូវគឺទៅអង្គុយទៅអង្គុយអត់ប្រយោជន៍ដូច្នេះធម្មទេសនាថ្ងៃនេះគឺយើងនិយាយអំពីអឺងាកមកវិញកុំឲ្យញាតិញោមវិញគឺមក104នេះវិញនេះមក104នេះវិញណាគឺការចម្រើនធម៌3ប្រការនេះឯងនេះដូច្នោះលេខ91ការចម្រើនភាវនានៅធម៌3ប្រការគឺនិមិត្តមួយអសាសៈមួយភាសាសៈមួយគឺអសាសៈភាសាសៈគឺខ្យល់ហាមចេញចូលគឺនិយាយតាមខ្យល់ហាមចេញចូលអាត្មាបានបញ្យល់អស់ហើយនិមិត្តក៏អាត្មាបានបញ្យល់ហើយកាលពី3 4 5ឆ្នាំមុនដូច្នោះញាតិញោមត្រូវទៅមើលធម៌របស់អាត្មាភាពតើរៀននៅនិមិត្តហ្នឹងរៀនវាម៉េចណាស្រាវជ្រាវមើលទៅដូចជានៅទំព័រប្រហែលទេដូចជានៅភាគប្រហែលទេភាគ8កម្លាំងដូច្នោះស្រាវជ្រាវមើលទៅរៀននៅនិមិត្តរបៀបម៉េចគឺធម៌3ប្រការហ្នឹងគឺសំខាន់ណាស់នេះធម៌3ប្រការហ្នឹងគឺសំខាន់ណាស់ណាបើញាតិញោមស្ដាប់អាត្មាហើយញាតិញោមយល់ច្បាស់ហើយបើមិនច្បាស់ទេមើលចង់មើលឡើងឲ្យច្បាស់ហើយញាតិញោមអាចទៅអង្គុយស្ងាត់ណាជាពិសេសធ្វើនៅវត្តដូវភាសាចូលព្រះភាសាណា3ខែនៅភាសាញាតិញោមទៅអង្គុយធ្វើអង្គុយធ្វើនៅផ្ទះយើងក៏បានណានៅផ្ទះស្ងាត់ហើយប្រាប់កូនប្រាប់អីថាអញម្ដាយម៉ែធ្វើធម៌កូនឯងកុំមកជជែកលេងជាមួយអីហើយញាតិញោមរកបច្ច័យ3ដកបានរកបច្ច័យ3ដកមួយមកមើលថ្ងៃមើលបច្ច័យ3ដកទៅនៅក្នុងបន្ទប់មើលបច្ច័យ3ដកលេងទៅមើលចុះមើលឡើងចឹងហើយយប់ឡើងអង្គុយធ្វើសមាធិទៅតាមអាត្មាប្រាប់ណាហើយរៀននៅនិមិត្តអីអាត្មាប្រាប់អស់ហើយថ្ងៃពេញបោពេញបរមីមើលប្រច័នមើលអញ្ចឹងទៅហើយតាមខ្យល់ដង្ហើមចេញចូលតាមអាត្មាប្រាប់មិញមួយអស់ហើយដូច្នោះធ្វើធម៌3ប្រការហ្នឹងឲ្យបានទៅញាតិញោមនឹងថ្ងៃមុខបើញាតិជាតិនេះញាតិញោមធ្វើធម៌មិនឃើញធម៌ក៏ជាតិមុខញាតិញោមនឹងបានសម្រេចធម៌ជាមិនខានឥឡូវយើងមើលបន្តទៀតការចម្រើនភាវនានៅធម៌3ប្រការគឺនិមិត្តមួយអសាសៈមួយភាសាសៈមួយកាលបើមិនយល់នេះលោកថាបើយើងអត់យល់ណាសភាវៈចិត្តមូលតែមួយដែលមិនមានអារម្មណ៍ហើយរមែងមិនបានសម្រេចគេថាអត់បានសម្រេចធម៌ទេកាលបើមិនយល់ការចម្រើនភាវនានៅធម៌3ប្រការគឺនិមិត្តមួយអសាសៈភាសាសៈមួយកាលបើយល់នេះលោកថាកាលបើយល់សភាពនៃចិត្តមូលតែមួយដែលមិនមានអារម្មណ៍ហើយរមែងបានសម្រេចរមែងបានសម្រេចធម៌ដូច្នោះធម៌នេះគឺជាធម៌សំខាន់អាត្មាប្រាប់ហើយអាត្មាសារឡើងវិញមកទៀតនិមិត្តគឺរៀននៅនិមិត្តអាត្មាទុកដូចជាកូនសោសញ្ញាចូលចូលកត់ប្រពុតណាឯអសាសៈភាសាសៈគឺតាមខ្យល់ដង្ហើមចេញចូលនេះគឺមិនមែនតាមខ្យល់ដង្ហើមចេញចូលតាមក្បាលដង្ហើមតាមក្បាលដង្ហើមដែលចេញចូលណាតាមក្បាលដង្ហើមណា អឺតាមក្បាលវាដង្ហើមចេញចូលឲ្យជាប់ហើយអង្គសតិយើងតាមហើយប្រើញាណដឹងតើដង្ហើមនេះទៅប៉ះត្រូវតែណាឬក៏វាវិលក្នុងពោះអីយើងត្រូវដឹងប្រើញាណដូច្នោះបើញាតិញោមយល់គឺបានសម្រេចហើយនេះការបើយល់គឺរមែងបានសម្រេចធម៌ប៉ុន្តែបើញាតិញោមមិនយល់ទេកាលបើមិនយល់ទេគឺអត់បានទេមិនបានសម្រេចទេដូច្នោះអាត្មាខំមើលខំប្រែខំបញ្យល់អស់ប៉ុណ្ណឹងហើយគេថាធ្វើនេះគឺធ្វើដោយការខំជួយខ្នះខ្នែងដល់សាធុជនដែលចូលមកស្ដាប់ធម៌អាត្មាហើយបើញាតិញោមស្ដាប់ហើយញាតិញោមបោះចោលមិនគិតធ្វើតាមអាត្មាទេអាត្មាថាញាតិញោមកំពុងចោលថាសមាសហើយដូចពីនិចឈ្មោះសរិវៈនោះអញ្ចឹងបើបោះចោលមិនយកថាសមាសទេគឺចប់ហើយជាតិហ្នឹងកើតជាមនុស្សជាតិនេះគឺចប់ហើយមកហ្នឹងគឺចិញ្ចឹមតែកាពះហើយនឹងបំរើតណ្ហាប៉ុណ្ណោះឯងដូច្នោះកុំភ្លេចនៅធម្មទេសនាថ្ងៃនេះគឺជាធម្មទេសនាសំខាន់អាត្មាជាក់មកទៀតនិមិត្តនេះគឺជាកូនសោអាសាសៈសាភាសាអាសាសៈភាសាសៈនេះគឺតាមខ្យល់ដង្ហើមចេញចូលនេះទុកដូចជារបងដូច្នោះត្រូវចង់ឃើញធម៌ពុទ្ធត្រូវបើកទ្វាររបងឲ្យបានហើយចូលទៅកត់លោកត្រូវរៀននៅនិមិត្តនេះត្រូវមានសោចាក់ទ្វារលោកទៀតអានឹងចូលទៅក្នុងកត់លោកមើលធម៌បានណាបានន័យថាយើងចូលឈានហើយយើងអាចឃើញធម៌ហើយដូច្នោះអាត្មាភាពសម្ដែងយូរណាស់ហើយទម្រាំចប់ដូច្នោះសង្ឃឹមថាញាតិញោមនិងសាធុជនស្ដាប់យល់កន្លែងណាពិបាកក៏អាត្មាបានធ្វើជារូបភាពបញ្យល់ឲ្យញាតិញោមងាយស្រួលស្ដាប់ដូច្នោះធម្មទេសនាថ្ងៃនេះអាត្មាសង្ឃឹមថាញាតិញោមនិងសាធុជនដែលបានចូលមកស្ដាប់អាត្មាអាត្មាភាពគឺយល់ច្បាស់ហើយកុំចោលថាសមាសផងពាក្យសម្ដីអាត្មាភាពថាកុំចោលថាសមាសទី1ទី2ឲ្យដូចពុទ្ធទ្រង់សម្ដែងទុកណាដូច្នោះអាត្មាភាពសូមចម្រើនពរសូមបញ្ចប់ធម៌ត្រឹមប៉ុណ្ណេះចាំធ្វើក្រោយអាត្មាភាពនឹងបញ្យល់ទៀតធម៌តទៅទៀតសូមអរគុណសូមអរព្រគុណ។